ញោមម្នាក់នេះឈ្មោះកែវលីហ៊ូលីខួយខ្ញុំអានពាក្យត្រឹមត្រូវកែវកែវណែក៏សួរលោកចាស់គ្រូថាបើក្រុមគ្រួសាររបស់ព្រះសង្ឃមួយជាអ្នកកាត់ចិនមានថាកាត់ចិនលោកចាស់គ្រូណាហើយព្រះសង្ឃអង្គនោះក៏កាត់ដែរអូកាត់នឹងកាត់ចិនណាញាតិញោមតើពេលចូលឆ្នាំចិនព្រះសង្ឃអាចទៅសែនចិនដោយគ្រួសារលោកបានដែរឬទេសូមលោកម្ចាស់ជួយបកស្រាយផងណាគេលោកម្ចាស់គ្រូណាសែនបើយើងមែនតើវាមិនសំខាន់ថាសែនចិនឬក៏សែនខ្មែរឬក៏សែនខ្មោចឲ្យតែពាក្យសែនពាក្យបន់នឹងវិខសំគួរធ្វើហើយបើនិយាយមែនតើបាសកបាសិកាក៏សើមងប្រតនត្រៃឲ្យតែពាក្យថាសែនអត់អត់សំខាន់តែសែនចិនសែនខ្មែរសែនខ្មោចសែនអ្នកតាស្អីទេឲ្យតែពាក្យប៉ុននឹងសែនពាក្យសែនហ្នឹងគឺយើងយករបស់ហ្នឹងទៅឲ្យមែនទែនដោយយល់ថាឲ្យដល់អញ្ចឹងណាវាជាមច្ឆាទិដ្ឋិអាហ្នឹងនិយាយឲ្យវាអស់អញ្ចឹងទៅវាអត់សំខាន់ថាជាប់ចិនមិនជាប់ចិនព្រោះមច្ឆាទិដ្ឋិមានជាតិជាតិអីវាមច្ឆាទិដ្ឋិតែយល់ខុសកើតនៅក្នុងបុគ្គលណាបុគ្គលហ្នឹងវាខុសហើយហ្នឹងហើយអត់ទេយើងទៅសែនឥឡូវសែននោះមានច្រើនចិនក៏សែនខ្មែរក៏សិនយួនក៏សែនអមែនខ្មែរមែនអីឲ្យតាពាក្យថាសែនហ្នឹងគឺគេសំដៅយករបស់ទៅឲ្យហ្មងទៅសែនដល់កន្លែងដោយឲ្យអញ្ជើញស្អីយកមកសែបសោយដោយយល់ថាមានស្អីមកសែបសោយអាហ្នឹងគេហៅថាសែននោះសែននោះសែនហើយបន់ហៅថាសែនហើយបន់សែនហើយបួងសួងហើយសែនវាត្រូវភ្ជាប់ជាមួយនឹងបួងសួងអញ្ចឹងគ្រូសូមកាត់តាចុះពេលញាតិញោមយកចង្ហាន់ប្រគេនអានឹងអាចចាត់ជាសែនបានអឺសែនគេប្រើសម្រាប់អរូបិយអរូបិយពាក្យថាសែនហ្នឹងហើយគឺសំដៅឧទ្ទិសចំពោះអរូបិយបើឲ្យសម្រាប់អ្នកមានជីវិតរស់នៅនេះគេមិនហៅថាសែនទេគេប្រើពាក្យឲ្យពាក្យបូជាអីវិញហ្នឹងហើយប៉ុន្តែសែនខ្មែរយើងគឺប្រើសម្រាប់អរូបិយហើយកាលណាសែនជាមួយនឹងការសែនហ្នឹងគឺអូរ៉ូម៉ាទិក follow by បន់ស្រន់បួងសួងសូមអញ្ចេះសូមសុខសប្បាយសូមអញ្ចេះសូមបីតថ្វាយអង្គមព្រះហ្នឹងឲ្យតែនៅក្នុងន័យថាយើងបូជាផ្កាអីក៏ដោយសូមសុខសប្បាយនៅក្នុងន័យសែនដូចគ្នាហ្នឹងសខទាំងអស់គ្មានត្រូវអីមួយទេអញ្ចឹងមិនបាច់និយាយថាចិនខ្មែររឿងស្អីឲ្យតែខុសគឺខុសវាមិនត្រូវទេហើយឲ្យតែត្រូវវាមិនដែលខុសហើយតែឲ្យតែខុសវាមិនដែលត្រូវឃើញទេវាអត់ចឹងមែនហ្នឹងហើយតែខុសមិនដែលត្រូវទេហើយតែត្រូវហើយមិនដែលខុសទេច្បាស់យ៉ាងម៉េចវាមិនសំខាន់ចិនឬក៏មិនចិនខ្មែរឬមិនខ្មែរទេហ្នឹងហើយវាគ្រាន់តែថាអើបើយើងគិតពីជាតិសាសន៍គិតពីអីណានៃទីអាហ្នឹងវារឿងផ្សេងទៀតណាប៉ិនបើនិយាយថាខុសហើយត្រូវគ្មានចិនគ្មានខ្មែរអីទេតែខុសខុសហើយហើយតែត្រូវត្រូវហើយហ្នឹងហើយហើយពាក្យសែនហ្នឹងតែបើសិនជាគេឧទាហរណ៍ថាគ្រាន់តែគេរំលឹកឧទាហរណ៍ថាអឺដឹងយល់ច្បាស់ថាអសត្វលោកទៅតាមកម្មហើយមិននិយាយរឿងចិនរឿងខ្មែរអីនិយាយរឿងត្រូវទីហោថាឥឡូវយើងនឹករលឹកអំពុកម្ដាយយើងសពយើងអំពុកម្ដាយយើងដាក់នៅតណាអដល់ខែមន់សន្លដៅឬក៏មិនបាច់ដល់ចូលឆ្នាំទេអាឆ្នាំហ្នឹងកំណត់ពេលវេលាហ្នឹងកាលណាប្រពៃណីហ្នឹងតែបើនិយាយពីការគោរពវិញគេនិយាយពីរាល់ថ្ងៃពេលណាធ្វើបានធ្វើពេលហ្នឹងទៅចាំបាច់តែចូលឆ្នាំស្អីអ្នកគឺយើងយល់ថាទល់តាចូលឆ្នាំបានសែនបានហើយក្រៅពីចូលឆ្នាំសែនបានអានឹងខុសមួយជាន់ទៀតហ្នឹងណាអាសែនឲ្យបន់ស្រន់បួងសួងនោះវាខុសមួយជាន់ណាហើយដល់យល់ថាទល់តាថ្ងៃនឹងបានសែនបានហើយងើកខោពីនឹងសែនបានអានឹងខុសមួយជាន់ទៀតណាវាយើងគិតថាចង្រៃមិនចង្រៃមិននៅពេលវេលានឹងទៀតហើយអញ្ចឹងពាក្យថាសែនឲ្យបួងសួងបន់ស្រន់នឹងវាមិនសំខាន់ថាចិនឬមិនចិនទេណាវាអត់សំខាន់តែចិនឬមិនចិនទេខ្មែរក៏ដោយចូលឆ្នាំខ្មែរដាក់រៀនទេវតាបួងសួងសុំសុខហ្នឹងគឺទៅអត់ត្រូវដូចគ្នាហ្នឹងមកថ្វាយអង្គមព្រះបួងសួងសុំសុខហ្នឹងអត់ត្រូវដូចគ្នាហ្នឹងសត្វតែមេគីមួយតែពពុតប្រៀបថាហ្នឹងវាខុសទេហ្នឹងហើយប៉ុន្តែវានៅមានពាក្យប៉ុន្តែវាផ្លូវចេញប៉ុន្តែនឹករលឹកឧទាហរណ៍ថាយើងដូចយើងថ្វាយអង្គមពុទ្ធយើងដឹងហើយពុទ្ធប្រែនៅពេលហ្នឹងព្រះអង្គមានដឹងស្អីគ្រាន់តែថ្វាយអង្គមរំលឹកនឹកគុណព្រះអង្គ
dương đang thưa ấy lơ vì nâng sụn đai vì bên sụn đai nhá cứ tháp bình chân nơi phép cắt từ tay như ta bao dương nực lực chân tới phano phục một đai đo về liền ra dương tình đấy của dương tự thai tâm mơ tới dương hạ đô chìa của rục quạt hạ đô chỉ quạt đằng chẳng cần hạ đô chứ này bởi vô thật bởi lưng quạt nâng nâu cả lại nâng chăm mơ chứ vô khó tiệt vua xa xóm mình khó bị thơm mà đông tê chẳng mình khó bị thơm mà đông tê vì mình nhiên mình bởi lưng dây nó nâng tê vì ớt tê bởi dân vô thật bởi lưng mai âu dân nâu nâng anh nâng vô khó vừa ấy nghe à rụp cài dân này cắt mau bị say mình cắt mau bị thiệt từng buồn mau bị bài tự nôm chùm này nên à hay nó phải đây lót với dân chấn tự đây phương cho hàng khéo mấy biết đôi khi hay bỏ bỏ cho bài ta thà riêng cài nó tập ỏ vì nhiên thấy đừng cọt ỏ chân xu thằng cọt ỏ nó say kế với dân tụ bòn cọt ỏ bên đây thằng mấy một tia họ thà tụ bòn cọt ỏ hơi tụ tụ bài cái nhom đầu nâng quyền lọp sợ tệ ha nâng ấy tha anh na tức tức riêu riêu việc thiệt tức anh na rưng rưng đôi chỉ chăng đôi chỉ ấy nâng đầy nâng ấy thiệt cái đau nâng ọ bà đây à, thiệt cái đau ấy nâng vì nâu thì chạy nâng thiệt lương đai nâu nông nâng miên sợi thiệt anh miên ấy thế có phần tay bởi dưng nức đó là nụ xà vỡ rì kìa nụ xà vỡ rì đức à, tôi hỏi mình tên đó đôi đôi giờ mình rụt thọt chẳng rụt thọt ở phục đại dương chẳng cái này chẳng chả ăn nâng cầu về mình không bị rụt thọt nâng này dương đang thà không yên âu nà nó không rụt thọt nâng tề vì còn là rụt ta nè còn là rụt ta chẳng tu chả ăn tu chiêm tu sạch tu say đã về là lê tư vì ở miền bình nhiên miền say nó nâng tề có phần tay vì còn ta chỉ ở độ xa và đi thà chẳng nâng thiệt nâng sọp nâng và phục dưỡng nâng thlọc à srei nâu chìa mũi nâng à lọ bò nâng nâng à chẳng bờ sân chìa nâng chìa sọp lọ bò ở phục dưỡng hay dưỡng miền tục chân tớ nô bê nà đầy dưỡng vì vì tiền chật dưỡng tiền chật dưỡng thà sọp nâng thlọc phục dưỡng thlọc pra rụp nâng chẳng nâng đầm bây chân châm dưỡng dân có miền sọp nâng còn là chỉ bọc bà hẹt đấy hay có rụp tư phai bụng cung tư nức rửa lực tư chùm rẻ hỏi xa cả lời anh quạt sọp quạt nâng anh nói ok ớt ấy ớt miền mê cha tư thệ ấy đôi khi nên nâng niên mà nẹ kẻ oi cả xài anh mau chăng nè ấy xin một cọt chơi riêng còn xài anh sợi bạc chả mọc ỏi bong mình hiền từng chuột mộc phong cần sai luôn là on khai bạc khẩn sợi nó nương ngày với miền này á thao cả sai nước mà cha nương ngày ài giờ ngày cần sai sợi bạc chả mọc ỏi bong cần sai luôn là on mình hiền từng chuột mộc phong cần sai luôn là on khai bạc khẩn sợi chăng bên này dễ pi cả sáng và dân trong ban khăn gỗ ba nhà tự ôm mà chi tới thảo đó về tại vì miền này khó khăn đi mỗi kỳ ao thảo cả sáng nực hơi mà cha nhé nhé cái miền cua đấy nè đôi khi tôi có rút nô có rút ai có rút và cha đây dân co sang và cha đây tư vợ ông chứ đăng chữ ba na tham mấy nó đôi thảo cả sáng chăng kỳ đăng chữ ba tha tha sấy đang về miền đâu không có sáng thế có vấn đề cả sai nước phơi ở nước đó mà chả nè hao tha vật thọ ở nước xa và gì ấy như thế tại bờ sân chỉ vô tha sợi nước nấu không có sai nước nó miên xăm xin rong à miên nè miên sợi nào nấu không có sai có vấn đề vì chỉ bọc hai phơi ở nước nên là dân tự đo phân đồ phục một đài dương và có thì dân nước ở phục một đài dương à vấn đề về dân vô tha và lưng quạt đâu nó ngả nó vô khó chẳng biết thì vô khó miên chân miên khmai gì thế ta khó cứ khó hay nâng là trâu cứ trâu hay và khả năng bởi dân chọp năng chiệt xác năng dân việc kịch và nà là quýnh thả ta bởi dân chỉ khả máy dân cụ lực ấy dội khăn chiến năng rương ca và can chiệt xác vừa tạm thua một bạch và can tiết chiệt xác hẳn nước và can đó nâng là tôi tiết
คณะสมอประคุณลมจากครูนะเคลียจุมเรียงลูกตาสินสีสมุดนะเมียนไนจากครูนั่นแหละคณะจำไงนะมุ้ยเมื่อจุมเรียงก็จุมเรียงปรุปรุ้ยจากครูอัตนัยนะสาเนี่ยตายนะเนี่ยตายจุมเรียงมุ้ยคืออัตนัยเมียนไนละอ้อละอ้อนะคณะโยมเนี่ยนี่ก็ชมยมเปิลก็มาสการลมจากครูให้ก็สัวธาตานิสัยนั่งอบปะนิสัยนั่งโดยคณีหรือข้อคณีนะเกลมจากครูบอกสระตามในทัวนิสัยปลายทัตติอัศรัยให้อบปะนิสัยใส่ได้สันซอมเมาปนัยยังโยตุนยัยเป็นองค์ในเสนะโอ้โดยมีนิสัยมวยก่อนนี่มวยก่อนโนยังปราเปียนิสัยจุ่มโนเปียอปะนิสัยอปะนิสัยโดยเจียเตียนอปะนิสัยเนี่ยนะได้ทลอบเถื่อเตียนในยังปุ๊บปุ๊บประมาณเมื่ออปะนิสัยทำเมียนอปะนิสัยนั่นคือเมื่อเนี่ยนั่งทลอบเถื่อไอ้ปีมลมาจังเปียท่าอปะนิสัยคือสันดาวตะเลือดใสเด็กกอดทลอบเถื่อสันซอมจีสันแดนมาหาทำเมียนอปะนิสัยนั่งไอ้โดยอนาถบันดึกยังกอดเมียนเตียนอปะนิสัยคือปันใส่บอกกอดนั้นมีในแต่ทลอบกอดทลอบแต่เทือเตียนจังเราจังฟองประโยชน์ปีการเทือเตียนก็สบายใจนั่งเทือเตียนเนี่ยคลาติสกอดจราอันแต่วิจารศึกได้อะเกราะรอลเจียดจังเมาหาทำเมียนใส่ลูปันใส่จังบันประปุดประมาเมื่อปันใส่กอดปันใส่เหืองไอ้ฟองประโยชน์เหืองนั้นด้วยแกะกับหมอนั้นไปฉับระบาเนคลาติสโจจัดจิงบูตุบัยอันเมนพุทธศาสนากระน้อยโจจัดตุบูชีตบบอจำรานเชียนจำรานสมาธิอย่างต้นนะนังฮาทับเมนเพียบนูปานิสัยจังฟองสมใดทัวเปียปอนังการอบรมจัดจังมันฮาหนังฮาทับเมนอปานิสัยปนับานิสัยขนมในทัวคือสมดาวตัวดอไซนิสัยไอไซอาศัยหนึ่งไออุติหอทาจะขอประสานนี่ชินนิสิยาปัจจัยนิสิยาปัจจัยเมื่อในท่าเจติอาศัยดอกบ่จะขอวิญญาณนั่งไปยังเปรียบเทียบแต่เตียนั่งเจติอาศัยนั่งมนุษย์นิสัยหนึ่งเตียเมื่อในท่ามนุษย์นั่งดูอาศัยหนึ่งเตียนั่งจังนิสิยาปัจจัยเมื่อในท่าปัจจัยเจติอาศัยในทวายมวยนั่งรูปนิสัยหนึ่งจัดนิสัยหนึ่งรูปเมื่อในท่าตัวจัดนั่งเวียอาศัยนั้นจะมวยนั่งรูปอัดรูปเวียอัดเมียนตีอาศัยบ่าวเวียเตะจังนิสัยนั่งปลายตัดตีอาศัยนั่งคงในท่อแต่เบอร์กิโยมไปปลาคงในท่อมาด้านนิสัยโอ้เข้มดัดด้วยเมียนนิสัยจะมวยดันนี่นั่นโน่ไอ้เจ้าอ่านั่งยิบเทียดเตะบ่าวเมียนเตะนั่งโอ้เทียดเต้าขึ้นเนี่ยแก้บันเต้าคณะสมอปกุลกับบอสไลด์บอลลมจากครูประกันสมนุเชบันโตกดโยมดมัวทอนเทระกดสมสูลมจากครูท่าตามนุเมียนปนมันปุ่นนะสมลมจากครูบอสไลด์นะยังจ้องใจตัวยังไม่ตามกิจใจเทศกบาลเนี่ยปนักนงในท้อปองใจจีพรำนะแต่บัดใจตามทวีปนุเมียนบุญเมียนตามประเภทในจำพูทวีปเมียนปกแปะปิเตหะทวีปเมียนอุตระกระโดทวีปเมียนอมระโกยันทวีปก็เป็นท้ายในขนมจำพูทวีปยังนิจใจจิตแปมใจจิตแปมตีมุ้ยหาทางมนุษย์เนรยิกาวครุบครุบวันนั้นต้องอ้อนนะเนี่ยคลักขณะทลอบลือโลกเตสนาลิงมินทุนเยริกาวลูกตัวอุติฮอดูเนี่ยดาวสมเตียนบะตามสายจังตัวอัตรมันจะสเปรตเอาละเฮมละฮามกรอไม่เน่เหม็นใจจังไงกิจใจตามทัวแต่การนั้นในที่ยืนรู้บนยีปีพอลไปกระดาษในขนมเพลิงอะไรจังตัวบนขนมในใจจิมันโดนนั่นมันโดนนั่นได้เหม็นจัดกระดาษจัดดาวเชียวเช้าสมลับกับปะฮามันโดนนั่งเอาท่ามนุษย์สันนิษฐานเก่าทะเลนรกต่างรัวจัดนั่งกระดาวยันไอโอตะเจียมเคยนี่กระดาวหลดจนไปจะมวยยังยี่ร้อยก็กระดาวเลยหมายถึงกระดาวหลดกันนักเป็นกระดาวนั่งหาแต่มนุษย์สันนิษฐานเก่ามนุษย์นรกมนุษย์กระดาวยี่ร้อยนั่นกระดาวนั่นไงนั่นไงกระดาวจัดนั่งกระดาวนู้กระดาวไอ
មនុស្សសប៉ែតោទីពីរមនុស្សប្រែតគឺសំដៅនៅពេលណាដែលចិត្តលះហេមលះហាមលោភលន់ចង់បានមនុស្សប្រែតយើងនោះក៏ធ្លាប់តែធ្លាក់ទរក់ធ្លាក់ប្រែតនឹងមនុស្សម្នាក់ម្នាក់បើគិតថាចៃចឹងទៅយើងសំដៅទៅលើប្រកដីនៃបុគ្គលមួយមួយប៉ុន្តែត្រូវដឹងថាអាទាំង5ហ្នឹងយើងក៏ធ្លាប់កើតផ្លាស់ប្ដូរគ្នារហូតហ្នឹងគណៈយើងខឹងក្តៅច្រើនយើងហ្នឹងឯងមនុស្សនរោនោះធ្លាក់នរោបាត់ហើយហ្នឹងហើយឯគណៈណាចិត្តចង់បានរបស់គេលះហេមលះហាមអាហ្នឹងមនុស្សប្រែតឥឡូវកុំទៅរោឯណាណាកុំនិយាយថាទៅរោតែមើលគេណារស់ក្នុងយើងហ្នឹងអីគណៈណាដែលយើងងវែងអត់ដឹងអីអត់ដឹងគុណអនន្តស្អីអត់ដឹងណាល្អណាអាក្រក់ហ្នឹងហៅថាមនុស្សសដេរិឆាណោមនុស្សដេរិឆានសបោមោហៈពេលណាងវែងវាន់ហ្នឹងអត់ដឹងស្អីល្អស្អីអាក្រក់ហ្នឹងគណៈណាយើងមានសិលមានគុណធម៌ចេះសង្គ្រោះអ្នកដទៃអីចឹងទៅណាអាហ្នឹងហៅថាមនុស្សសាមនុស្សសោហ្នឹងហើយជាពិសេសមានសិលគឺសេចក្តីល្អមិនលួចមិនសម្លាប់មិនប្រព្រឹត្តខុសក្នុងការមិននិយាយកុហកមិនផឹកសុរាអីហ្នឹងគណៈហ្នឹងហៅថាមនុស្សសាមនុស្សសោមនុស្សពេញលក្ខណៈមិនបៀតបៀនគេទេរស់នៅតាមសម្មាជីវៈហើយបើមនុស្សនឹងខ្ពើមបាបទៅទៀតមានហេរិអតបៈបន្ថែមប៉ុណ្ណឹងទៀតខ្ពើមបាបខ្លាចបាបអាហ្នឹងខ្លាចទៅជាមនុស្សទេវោហើយបន្ថែមដោយព្រំវិហារមនុស្សនឹងមានព្រំវិហារចេះជួយទុក្ខទរៈអ្នកដទៃនឹងខ្លាចជាមនុស្សទេវោទោះថាយើងអាចខ្លាចឯងខ្លាចតាហ្នឹងហើយអញ្ចឹងមើលទៅមនុស្សទាំង5ហ្នឹងមិនបាច់ទៅមើលគេមើលតែខ្លួនយើងគណៈណាខឹងក្រោកខ្លាំងធ្លាក់នរោបាទអ្នកខ្លាលោបលន់ចង់បានរបស់គេហ្នឹងហើយអាហ្នឹងមនុស្សសប៉ែតោមនុស្សប្រែតកុំត្រួយណារស់តែខ្លួនឯងហ្នឹងទៅមើលតែក្នុងចិត្តខ្លួនឯងហ្នឹងទៅប៉ុន្តែជួនកាលសំដាយទៅញាតិញោមអូអានេះអានោះនរោអូអានេះប្រែតអូអានេះអត់ទេគោលដៅដែលប្រពុតបរៀនហ្នឹងគឺឲ្យយើងមើលខ្លួនយើងឯងហ្នឹងម្នាក់ម្នាក់ហ្នឹងគណៈណាងវែងអត់ដឹងខុសត្រូវហ្នឹងដេតិឆានហើយគណៈណាដឹងខុសត្រូវហ្នឹងមនុស្សមែនតែនហើយគណៈណាមានហេរិអតបៈខ្ពើមបាបខ្លាចបាបអាហ្នឹងមនុស្សទេវតាហ្នឹងហើយពួកទេវតាគេស្អាតអញ្ចឹងគេមិនចូលចិត្តរបស់កក្រិចទេអញ្ចឹងមនុស្សណាដែលឃើញថាបាបហ្នឹងជារបស់កក្រិចមនុស្សហ្នឹងមនុស្សទេវតាមិនប្រឡាក់ជាមួយបាបទេហ្នឹងគណៈសូមអរព្រះគុណការបកស្រាយរបស់លោកចាស់គ្រូគណៈនៅបានពរញាតិញោមទាំងអស់គ្នាដែលអញ្ជើញចូលមកមើលថ្មីថ្មីទាំងអស់គ្នាញាតិញោមក៏ជួបមួយច្រើនណាស់ញាតិគ្រូណាអឺប្រកែងសំណួរលំចាស់គ្រូមួយទៀតញោមគាត់ឈ្មោះសំអូនណាគាត់សួរលំចាស់គ្រូថាដើម្បីឲ្យចិត្តស្ងប់តើត្រូវធ្វើបែបណាណាសូមលំចាស់គ្រូបកស្រាយនឹងនិយាយច្រើនហើយបើធ្លាប់ស្ដាប់ខ្មែរច្រើនប្រហែលជាជួបហ៎ចិត្តស្ងប់នឹងយើងចង់សំដៅអីពោពាក្យថាស្ងប់នឹងយើងដូចជាប្រឆាំងជាមួយនឹងធម្មជាតិដែរចិត្តធម្មតាទៅវាប៉ះវាកលោចិត្តដូចទឹកចឹងទៅប៉ះស្អីវាកលោហើយយើងមិនមែនជាម្ចាស់របស់ចិត្តទេព្រោះចិត្តជាធម្មជាតិកើតពីបច្ច័យជាងកាយើងនិយាយស្ងប់នឹងយើងចង់ទៅសងំមែនណាឲ្យស្ងប់អូយដូចអុកប្រមុកដល់ហើយចង់ទៅរកកន្លែងណាស្ងាត់ធ្វើចិត្តឲ្យស្ងប់បន្តិចសិនយើងតែនិយាយរឿងស្ងប់នឹងចង់ទៅរកវិធីទៀតឡើអីមិនស្ងប់បើទៅកន្លែងគេអត់ជេរផងទៅកន្លែងគេអត់រំខានផងទៅកន្លែងគេអត់ឲ្យនិយាយទូរស័ព្ទផងនឹងជួបព្រៃបាត់ហើយពាក្យថាស្ងប់យើងកុំផ្ដោតទៅលើស្ងប់ចាកអារម្មណ៍ផ្សេងៗស្ងប់ដែលប្រពុតត្រាស់សម្ដៅគឺស្ងប់ចាកបាបស្ងប់ចាកអីស្ងប់ចាករាគៈទោសៈមោហៈមិនមែនស្ងប់ឈឹងអញ្ចឹងទៅក្នុងន័យយើងថាវាមិនជ្រួលច្បល់អីប៉ុណ្ណឹងមិនមែនទេពាក្យថាស្ងប់នឹងនិយាយអស់ថាស្ងប់ចាកបាបស្ងប់ចាកកិលះហើយជុំបើចិត្តយើងមានកិលេសមកកកោកនោះឲ្យវាស្ងប់ល្មិចហេអាស្ងប់ហ្នឹងដេកលក់ស្ងប់ដែរតាមិនមែនថាយើងមិនធ្លាប់ស្ងប់ហ្នឹងដេកលក់ឈឹងស្ងប់ឈឹង
ខ្ញុំដឹងរឿងអីមិនហ្នឹងហើយទៅរកស្ងប់ស្អីស្ងប់មែនទេដែលដែលជាពុទ្ធបំណងគឺស្ងប់ចាកបាបស្ងប់ចាកកិលេសហ្នឹងហើយអញ្ចឹងចង់ដឹងថាចិត្តហ្នឹងស្ងប់ឬមិនស្ងប់ពេលគេជេរហ្នឹងហាត់ពេលហ្នឹងទៅពេលនិយាយគេមិនស្ដាប់ហ្នឹងហាត់ពេលហ្នឹងទៅនិយាយឲ្យគេល្អអញ្ចឹងគេបញ្ចោមកមើលទៅវាយមួយវាទៅមិនវាយមួយគេវាយមួយចិត្តខ្លួនយើងពេលហ្នឹងរៀនពេលហ្នឹងច្បាស់មួយចិត្តហើយអាហ្នឹងបានជាមេរៀនបន្តបន្តមានក្បួនហ្នឹងមានប៉ុន្តែគ្រាន់តែប្រាប់ទៅក៏មិនចេះដែរបើមិនរៀនបរមត្តឲ្យបានជាទុនណាអឺឧទាហរណ៍នៅក្នុងសតបដ្ឋានសូត្របងឲ្យយើងមើលចិត្តខ្លួនយើងអត់មានទៅហាមវាមិនខ្ចីឲ្យមើលឲ្យមើលថាម៉េចតោសាំងវាចិត្តតាំងតោសាំងចិត្តតន់ទៅវិជានេតហើយម្យ៉ាងទៀតញាតិញោមដែលថាចិត្តវាមិនស្ងប់សោះហ្នឹងច្រើនណាស់សំដៅដល់ពេលក្រោតខឹងឬក៏រវើរវាយប៉ុណ្ណឹងប៉ុន្តែពេលកំពុងទៅសុបាយគាត់មិនយល់ថានឹងអត់ស្ងប់ទេពេលមើលខមឌីមើលអាកំប្លែងសើចហេហោះហេហោះហ្នឹងអាហ្នឹងមានចិត្តស្ងប់ណាស់ប៉ុន្តែក៏អត់សំដៅទេណាអាហ្នឹងក៏ថាអឺអាហ្នឹងទទួលបានប៉ុន្តែអាហ្នឹងបច្ច័យធំមកឲ្យវល់វាយគណៈណាគាត់កំពុងទៅសុបាយនឹងស្អីមួយគាត់អូខេដល់តែគាត់ខ្វល់នឹងស្អីមួយបានគាត់ថាអាហ្នឹងមិនស្ងប់តាមពិតអាពេលសើចអាពេលសុបាយកាកាយហ្នឹងអាហ្នឹងជាបច្ច័យធំឲ្យនាំឲ្យវែងប៉ុន្តែយើងអត់ឃើញហេតុរបស់វាហើយដល់ពេលវាបដូរមកវិញឲ្យខឹងមកវិញយើងទ្រាំអត់បានយើងទ្រាំជាមួយនឹងខឹងអត់បានយើងទៅបានជាមួយនឹងអាលោភហ្នឹងវាគូវិញហើយអាលោភហ្នឹងឯងជាបច្ច័យឲ្យកើតអាទោសហ្នឹងហ្នឹងអញ្ចឹងដល់តែយល់ថាស្ងប់ហ្នឹងស្ងប់អីស្ងប់ហ្នឹងគ្រាន់តែស្ងប់ខឹងឯងហីដែលចង់ហ្នឹងបើចង់ត្រឹមតែស្ងប់ខឹងទេនៅពេលលោភៈកើតឡើងពេលអាស្រួលសុខកើតឡើងក៏សប្បាយចិត្តពេញចិត្តទៅអត់យល់ថានឹងមិនស្ងប់ផងរស់ស្ងប់មិនឃើញទេស្ងប់មែនទេរស់មិនឃើញទេអញ្ចឹងហើយបានទៅដល់មុខព្រះបនរហូតថាសុខណាសុខរបស់គាត់នឹងមិនមែនសុខស្ងប់ចាក់កិលេសណាសុខបកានលោភៈឲ្យវាសុខឲ្យវាសប្បាយចេះចូលទៅបកើតឲ្យតែសប្បាយអាសប្បាយហ្នឹងហើយដែលអត់ស្ងប់នោះមិនមែនដែលយល់ទេមានដែលយល់អាសប្បាយហ្នឹងគឺចិត្តកំពុងតែក្តៅឯងគណៈពេលដែលយើងមើល movie អាកន្លែងសប្បាយចិត្តអូសប្បាយសើចសើចភ្លើងកំពុងឆេះហ្នឹងពេលយើងមើលឃើញអត់ឃើញអាហ្នឹងអត់អត់ទេចង់ខំបកើណាបកើហងៃបកើតារឿងភ្លើងហ្នឹងហ្នឹងហើយចឹងកន្លែងហ្នឹងគណៈគិតថាមនុស្សច្រើនអត់យល់ទេអត់យល់ទេហើយដល់ពេលយើងជាប់ជាមួយនឹងអាហ្នឹងខ្លាំងហើយមនុស្សនឹងឆាប់កើតទុកឆាប់ shock ឆាប់កើតទុកមនុស្សដែលធ្វើឲ្យជីវិតកាន់តែសប្បាយខ្លាំងទុកក៏ខ្លាំងដែរពាក្យខ្មែរយើងនិយាយពាក្យមួយថាសប្បាយខ្លាំងយទុកមើលកូនងាធម្មជាតិកាលណាក្បាលប្រលប់កូនងានឹងសើចខ្លាំងយប់ហ្នឹងក្មេងនឹងយំហ្នឹងគឺធម្មជាតិឲ្យសញ្ញាអញ្ចឹងមកតែសើចខ្លាំងយប់យំណាឲ្យវាសើចខ្លាំងយប់ហ្នឹងយំហ្នឹងដេកមិនលក់សញ្ញាធម្មជាតិវាប្រាប់អញ្ចឹងមកប៉ុន្តែរាល់ថ្ងៃយើងទៅសាងតែអាពូជទុកហ្នឹងពូជទុកចង់បានសុខប្រាថ្នាឲ្យកើតលោភៈព្រោះវាភ្លើងទាំងអស់រាគៈគិឃើញទេរាគៈគិអាលោភៈរាគៈសบายហ្នឹងអាហ្នឹងភ្លើងដែរដុតចិត្តមិនឲ្យសុខដែរប៉ុន្តែយើងទទួលថាអាហ្នឹងសុខព្រោះយើងចង់បានអាហ្នឹងមកដល់បានអាហ្នឹងមកសុខដូចយើងញៀនបរិយចឹងដល់បានបរិយមកគិតថាសុខប៉ុន្តែតាមពុតឈ្លក់ចងប់ហ្នឹងបលៃបរិយហ្នឹងប៉ុន្តែយើងញៀនហើយមានដឹងថាតោសណាហើយយើងទៅតោះជាមួយនឹងអត់បរិយហើយធាតពិតបើមនុស្សឈប់ញៀនបរិយគឺអត់ផ្សែងបរិយនឹងហើយតែជាសុខរបស់គេនោះមែនទេឥឡូវដូចយើងអត់ញៀនធំផ្សែងបរិយឈឺក្បាលបាទធំអត់បានហ្នឹងហើយហើយពេលដែលញៀនចង់បានតែបរិយជក់ឲ្យស្អុយស្អុយនោះអណិតស្រីស្រីអ្នកយកប្តីចេះជក់បរិយគ្នាមិនដឹងទ្រាំមិនទេមិនយូរសមហើយណាមែនទេសមរបស់គេហ្នឹងសមហើយគ្នាមិនដឹងដើរទៅណានេះអបរិយក៏បរិយអស្រានឹងក៏មកទីដូចលងណាបើណិតធំយូរយូរទៅជក់ដែរហ្នឹងហ្នឹងកណាធ្លាប់នៅចិត្តអ្នកស្វឹងក្លិនមិនហ្នឹងណាខ្ញុំចាស់គ្រូស្លាប់សម្ដែងពីប្រព័ន្ធមកជក់បរិយហ្នឹងហើយប៉ុន្តែពេលយើងស្វឹងអត់ទេយើងអ្នកញៀនអ្នកស្វឹងអ្នកស្អីហ្នឹងវាមិនអីបើគ្នាហ្នឹងកណា
ចឹងបានរឿងបរិយរឿងអីគេនិយាយពីផលប៉ះពាល់ស្ត្រីហ្នឹងប៉ះពាល់ជាងប្តីអ្នកជក់ហ្នឹងទៅទៀតពោះក្លិនផ្សែងវាចេញមកហើយជាទ្រាំទៅហិហិហ្នឹងបើថាប្រុសហ្នឹងចេះថែខ្លួនចេះដោះថ្មិញសម្អាតអីទៅវាមិនអីទេលោកថាគ្មានដោះថ្មិញអីទៀតនឹងមិនទេហិហិហ្នឹងធំមកក្រក់ហើយទៅជក់ទៅកាន់តែញើសចេញមកហ្នឹងក៏ធំអាផ្សែងបរិយហ្នឹងដែរមិនបាច់លាក់អ្នកជក់បរិយមានជក់អត់មិនបាច់លាក់ទេក្លិនហ្នឹងបើអ្នកជក់ដូចគ្នាស្ដាប់អឺហិតមិនដឹងទេតែបើថាគេនេះអត់ជក់ធំឡើយលៀមចិត្តអញ្ចឹងសួរតែចិត្តស្ងប់ដែលចង់បាននឹងស្ងប់ម៉េចឲ្យចម្លើយអាត្មាវិញមកនឹងអាត្មាបកស្រាយម្ដងទៀតស្គាល់ចិត្តស្ងប់នៅតែម្នាក់ម្នាក់គេចង់បានចិត្តស្ងប់ហ្នឹងចង់បានចិត្តស្ងប់របៀបម៉េចហ្នឹងស្ងប់របៀបម៉េចតែចង់បាននោះជាងកែកណ្ដាធុញទៅកណ្ដាថាហ្នឹងធុញហ្នឹងអាពេលខឹងពេលអស់ផ្សុកអីចឹងក៏ចង់ទៅរកស្ងប់នឹងដឹងឯងអានៅពេលដែលយើងចង់ស្ងប់នឹងឯងបន្ថែមទុកមួយទៀតតណ្ហាមួយទៀតណានោះណាអូចិត្តអីមិនក៏ចង់ណាមិនក៏មិនស្ងប់សោះអាហ្នឹងក៏បន្ថែមទុកមួយទៀតព្រោះយើងអត់យល់ពីដំណើររបស់ចិត្តផងឥឡូវមេគាប្រពុតព្រះអង្គឲ្យតែមើលឧទាហរណ៍ថាតោសាំងវាចិត្តតាំងតោសាំងចិត្តតន្តបញ្ញានេតិហ្នឹងអាកណ្ដាចិត្តផ្លេចផ្លិចពាក្យមួយសាក់តោសាំងវាណាសតោសង្វេចិត្តតាំងសតោសង្វេចិត្តតន្តបជានិតិបល័យហ្នឹងក៏សំខាន់ដែរតែយើងចោលបល័យយូរយូរវាបាត់ពាក្យចិត្តកំពុងប្រកបដោយតោសៈក៏ដឹងច្បាស់ថាចិត្តកំពុងប្រកបដោយតោសៈឃើញទេអញ្ចឹងមានន័យបើយន័យឲ្យមកជាខ្មែរយើងសុទ្ធថាចិត្តកំពុងខឹងឲ្យដឹងថាចិត្តហ្នឹងកំពុងខឹងមើលវាអូចិត្តកំពុងខឹងមានតួធោខឹងក្តៅហ្នឹងក៏ពងតែទុំមួយចិត្តហ្នឹងឯងឲ្យដឹងអញ្ចឹងឃើញទេហើយនៅពេលដែលវាការរាគៈខ្លាំងសរិយគៀងវាចិត្តតាំងសរិយគៀងចិត្តតន្តបជានេតិហើយបើចិត្តហ្នឹងកំពុងទៅប្រកបដោយរាគៈក៏ដឹងច្បាស់ថាចិត្តហ្នឹងប្រកបដោយរាគៈគេកំពុងតែអូកំពុងទៅប្រកបដោយរាគៈឲ្យមើលវាឲ្យមើលវាសមោហังវាចិត្តតាំងសមោហังចិត្តតន្តបជានេតិចិត្តកំពុងទៅប្រកបដោយការវង្វេងក៏ដឹងថាអូចិត្តកំពុងដែរឲ្យមើលទៅមានឲ្យទុកណាឃើញអាហ្នឹងគេហៅថា let it go កោដហ្នឹងហើយដល់ពេលចិត្តហ្នឹងវាស្ងប់មកវិញក៏អត់អអត់ចូលអីទេថាវីតរិយគៀងវាចិត្តតាំងវីតរិយគៀងចិត្តតន្តបជានតិអញ្ចឹងដល់ពេលចិត្តហ្នឹងវាអស់រិយគៀងហ្នឹងអចិត្តពេលនេះវាកំពុងតែប្រះចរិយគៀងហើយវិតតោសង្វេចិត្តតាំងវិតតោសង្វេចិត្តតាំងទៅជានេតិពេលដែលស្ងប់ទៅវិញណាអាតោសៈវាស្ងប់ទៅវិញក៏ដឹងច្បាស់ថាអតោសៈហ្នឹងវាប្រះទៅហើយណាចិត្តហ្នឹងប្រះចាតោសៈហើយអត់មានទៅអទៅជោអីជាមួយនឹងពេលអស់អស់រាគៈតោសៈមហៈកើតហ្នឹងទេដឹងទេអាហ្នឹងចិត្តទៀតឃើញទេអញ្ចឹងបានយូរយូរតាមដានវាហ្នឹងបាលិនណាវាកើតឡើងលំនឹងផ្លូវចិត្តហ្នឹងវាកើតឡើងហើយមិនមានធ្វើអីពពុតមានឲ្យធ្វើអីទេដូចពង្រៀនតែមនុស្សឲ្យស្គាល់ពីរោគអញ្ចឹងឧទាហរណ៍គេបញ្យល់ពីមេរោគអេតអញ្ចឹងគេបញ្យល់ទៅពីផលប៉ះពាល់របស់វាអញ្ចឹងតែមនុស្សស្គាល់ច្បាស់អំពីផលប៉ះពាល់របស់វាមនុស្សខ្លាចឯងហ៎បញ្យល់ពីមេរោគផ្ដាសាយបញ្យល់ពីស្អីពេទ្យគេមានទូនាទីឲ្យបញ្យល់អញ្ចឹងហើយវិធីការពារមិនមិនគេប្រាប់តែប៉ុណ្ណឹងយើងធ្វើមិនធ្វើអីទៅប៉ុណ្ណឹងឯង